ក្រសួងសុខាភិបាលប្រកាសលុបចោលលក្ខខណ្ឌតម្រូវឲ្យអ្នកដំណើរមកពីបរទេសបង្ហាញលទ្ធផលតេស្តPCR អវិជ្ជមាននិងលុបចោលការធ្វើតេស្តរហ័សពេលមកដល់ទឹកដីប្រទេសកម្ពុជា ដោយយោងតាមសេចក្តីប្រកាសព័ត៌មាននិងចំណាឯកភាពយ៉ាងខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី16ខែមិនិនាឆ្នាំ2021លើរបាយការណ៍ចុះថ្ងៃទី15ខែមិនិនាឆ្នាំ2021របស់គណៈប្រចាំការនៃកបកគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺកូវីដ-19បានសម្រេចដូចខាងក្រោម 1. លុបចោលលក្ខខណ្ឌតម្រូវឲ្យអ្នកដំណើរមកពីបរទេសត្រូវបង្ហាញលទ្ធផលតេស្តPCRអវិជ្ជមានក្នុងរយៈពេល72ម៉ោងមុនមកដល់កម្ពុជា 2. លុបចោលការតម្រូវឲ្យធ្វើតេស្តរហ័សនៅពេលមកដល់កម្ពុជា 3. អនុញ្ញាតឲ្យបើកដំណើរការឡើងវិញនៅការផ្ដល់ទិដ្ឋាការពេលមកដល់ Visa on arrival សម្រាប់អ្នកដំណើរអន្តរជាតិទាំងអស់ទាំងអ្នកដំណើរតាមផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹក ទោះបីមានការលុបចោលលក្ខខណ្ឌតម្រូវដូចមានចែងក្នុងចំណុច1និងចំណុច2ខាងលើក៏ដោយក្រសួងសុខាភិបាលសូមលើកទឹកចិត្តដល់អ្នកដំណើរទាំងអស់គប្បីធ្វើតេស្តរហ័សដោយខ្លួនឯងជាមួយគ្នានេះអ្នកដំណើរទាំងអស់ត្រូវបង្ហាញវិញ្ញាបនបត្របញ្ជាក់ការចាក់វ៉ាក់សាំង COVID-19នៅពេលមកដល់កម្ពុជាចំពោះអ្នកដំណើរដែលពុំទាន់បានចាក់វ៉ាក់សាំង COVID-19ពេញលេញត្រូវធ្វើចត្តាលេខសាររយៈពេល 14 ថ្ងៃនៅតាមទីតាំងដែលបានកំណត់ដោយក្រសួងសុខាភិបាលឬអាជ្ញាធរមានសមត្ថកិច្ច